បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអស្ទះម៉ាក់យាយវ័យ80ឆ្នាំប្លាយលេង fashion មួយក្រាំងនេះគ្មានឲ្យតារាម៉ូដែលអាជីពបាទមកកន្លងមកប្រិយមិត្តប្រហែលជាធ្លាប់បានឃើញលោកយាយជនជាតិចិនម្នាក់លេង style ម៉ូដសម្លៀកបំពាក់យ៉ាងតែកភ្នែកតែម្ដងបាទបាទទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីបណ្ដាអ្នកលេងបណ្ដាញសង្គម Facebookបាទសម្រាប់លើកនេះប្រិមិត្តប្រហែលជានឹងផ្លាយភ្នែកសាជាថ្មីម្ដងទៀតហើយជាមួយនឹង style បាទ function ផ្លាយនឹងបាទយ៉ាងលួយអស្ចារ្យរបស់លោកយាយវ័យប្រហែលជា80ឆ្នាំផ្លាយផ្សេងទៀតដែលរូបថតរបស់លោកយាយកំពុងចរាចរនៅលើបណ្ដាញសង្គម Facebook ប្រងព្រឹកនោះបាទសង្កេតតាមរយៈរូបភាពលោកយាយហាក់គ្មានភាពអៀនខ្មាសបន្តិចឡើយខណៈដែលលោកយាយបានបង្ហាញនូវ style ធ្វើខ្លួនបែប fashion នេះមិនបាទមិនតែប៉ុណ្ណោះលោកយាយថែមទាំងទទួលបានការកោតសរសើរថាស្រស់ស្អាតមិនចាញ់តារាម៉ូដែលអាជីពទៀតផងហើយមានការលើកឡើងពីបណ្ដាប្រិមិត្តអ្នកលេង Facebook ថាលោកយាយលេង style fashion នេះបាទអាចធ្វើឲ្យតារាម៉ូដែលអាជីពខ្លះដាច់ផ្ងារបានព្រោះតែការលេងខ្លួនរបស់លោកយាយមានភាពទាក់ទាញខ្លាំងបាទសម្រាប់ពលមានខ្លីបាទតេតិនតំណាងបាទតារាម៉ូដែលបាទ